ជំរាបសួរបងប្អូនបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមលើកយកនៅអត្ថបទមួយមកជំរាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងចាំមានចំណងជើងថាមូលហេតុ5យ៉ាងដែលធ្វើឲ្យប្តីរបស់អ្នកចង់មានថ្មីចាចង់ដឹងថាមូលហេតុ5យ៉ាងនោះមានអ្វីខ្លះចាចង់ដល់ព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាអ្វីដែលភរិយាគ្រប់រូបខ្លាចបំផុតនោះគឺប្តីរបស់ខ្លួនចាប្រែចិត្តលួចទៅមានអ្នកថ្មីប៉ុន្តែមុនពេលសន្និដ្ឋានទង្វើណាមួយអ្នកត្រូវស្វែងយល់ឲ្យច្បាស់ពីមូលហេតុផលវិបាកបានកើតឡើងជាមុនសិនមិនត្រូវធ្វើតាមចិត្តឆេវឆាវមួយពេលនោះទេសូមចាំថាគ្មានរឿងអ្វីដែលកើតឡើងដោយឯងនោះទេប្រសិនបើអ្នកគ្មានចាសុំទោសប្រសិនបើអ្នកគ្មានអ្នកប្រព្រឹត្តនោះខាងក្រោមនេះជាហេតុផលមួយចំនួនដែលធ្វើឲ្យប្តីរបស់អ្នកលួចមានថ្មីទី1តម្លៃលើខ្លួនរបស់គាត់ប្រសិនបើនៅក្នុងកម្មវិធីណាមួយប្តីមានមុខមាត់តិចជាងប្រពន្ធរបស់ខ្លួនគាត់នឹងមានអារម្មណ៍អអន់ចិត្តយើងដឹងហើយថាបុរសគឺជាមេគ្រួសារទទួលភារកិច្ចគ្រប់គ្រងគ្រួសារទាំងមូលប៉ុន្តែបើប្រពន្ធមានភាពលេចធ្លោជាងនៅក្នុងគ្រួសារវិញនោះគាត់រឹតតែធ្លាក់ទឹកចិត្តថែមទៀតកត្តាទាំងនេះធ្វើឲ្យគាត់រែកចិត្តចង់ទៅរកនារីផ្សេងដែលចេះឲ្យតម្លៃឲ្យគាត់បានពេញលេញចា៎ទី2គ្មានភាពតាក់ទាញនៅក្នុងជីវិតភាពដដែលនៅក្នុងជីវិតអាចធ្វើឲ្យគាត់កាន់តែចង់ឃ្លាតឆ្ងាយពីអ្នកតំណាក់តំណងគឺជាកណ្ដឹះដ៏សំខាន់ដែលអាចបង្ហាញពីក្តីស្រឡាញ់ចំពោះអ្នកទៅវិញទៅមកតែប្រសិនបើតំណាក់តំណងរបស់អ្នកទាំងពីរប្រែคล้ายទៅជាវិលវល់និងធ្វើឲ្យគេធុញទ្រាន់គាត់នឹងស្វែងរកភាពតាក់ទាញពីខាងក្រៅវិញទី3គ្រាន់តែចង់ស្វែងរកភាពសប្បាយប្រសិនបើតំណាក់តំណងរបស់អ្នកមិនមានភាពជាធ្ងន់ធ្ងរនោះទេគាត់មិនទៅរកអ្នកផ្សេងឡើយបរោះខ្លះគ្រាន់តែដឹងថាពេលនៅជាមួយស្រីផ្សេងតើគាត់មានអារម្មណ៍យ៉ាងណាបរិភិកច្រើនគ្រាន់តែចង់បានចាទទួលបាននូវភាពសប្បាយរីករាយជាមួយអ្នកថ្មីដោយមិនឲ្យប្រពន្ធរបស់ខ្លួនដឹងតែប៉ុណ្ណោះទី4តម្រូវការមិនគ្រប់គ្រាន់ពេលខ្លះប្រុសចង់បានភាពផ្អែមល្ហែមពីភរិយារបស់ខ្លួនជាពិសេសគឺបញ្ហាផ្លូវភេទការផ្ដល់ភាពផ្អែមល្ហែមនៅលើក្រែជាមួយនឹងគ្នាមិនគ្រប់គ្រាន់ចាគ្រាន់តែធ្វើឲ្យមនុស្សប្រុសយល់ថាអ្នកមិនសូវចូលចិត្តគេមិនបានផ្ដោតសេចក្តីសុខដល់គេបានពេញលេញដូច្នេះហើយទើបមនុស្សប្រុសចេះតែទៅចង់ទៅរកចាស់ស្រីចាស់សំទោសខាងក្រៅដើម្បីបំពេញសេចក្តីសុខរបស់ខ្លួនទី5គាត់កំពុងមានស្នេហាជាមួយអ្នកផ្សេងទោះបីជាអ្នកបានរៀបការជាមួយគ្នាហើយក៏ដោយគាត់អាចប្រែចិត្តទៅរកអ្នកថ្មីដោយសារគេមានមនោសញ្ចេតនាជ្រាលជ្រៅខ្លាំងជាងអ្នកភាពយុត្តិចិត្តគ្នាស៊ីជម្រៅមិនអាចនិយាយថាខ្លួនគឺបានអ្វីៗទាំងអស់នោះទេតើតែជាយល់ពីអារម្មណ៍គ្នាទៅវិញទៅមកទៅប្រសាហេតុនេះហើយទើបធ្វើឲ្យគាត់ងប់ងល់ជាមួយនឹងមនុស្សផ្សេងជាជាងនៅជាមួយអ្នកមិនចេះយល់ចិត្តគ្នាចាទាំង5ចំណុចដែលយើងខ្ញុំបានរៀបរាប់គឺជាចំណុចដែលចាស់ស្វាមីរបស់យើងចាគឺចាចង់តែមានថ្មីតែម្ដងចាដូច្នេះចាបងប្អូនស្រីស្រីទាំងអស់គ្នាចាចូលកុំអនុវត្តទាំង5ចំណុចនេះអីចាព្រោះគឺអត់ល្អទេចា
អរគុណសម្រាប់ការតាមដានទស្សនានៅអត្ថបទមួយនេះសូមបងប្អូនជួយចុច Like Share Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីទៀតសូមអរគុណ។